ลูกเนี่ยบางคนต้องออกคะแนนเอาไปได้ยังจับดามกึดอัมปีกกาคลาได้ยังอดอาจปื้บานเรื่องราวมวยจำนวนการล้างโดยซากรมฮอกบอยยังตัวเรื่องราวมวยจำนวนเทียดการล้างโดยซาเก้จีเนะได้ประพฤติจำพวกมกันยังอุปสรรคมวยจำนวนการล้างโดยซากาสมรจิตบอยยังก็ประเดออุปสรรคมวยจำนวนการล้างโดยซากาสมรจิตบอยเนะได้ได้ปะปอมาตลอดชีวิตบอยยังก็ได้โจกู้ปตอนเราเวียงชนะจ้าให้หนึ่งชนะใหม่กรมอนุญาตเอาสรมเอาในอัตยตะกาตองเตรียมลูกเนี่ยบองโอนโจมบอกน้องปัจจุบันนะคะให้ตั้งต่ออนาคตปีพุทธปออังเมียนกิจการจิตชราจังฟื้นน้องชีวิตลูกเนี่ยนับเป็นปัจจุบันนี้ให้หนึ่งเป็นอนาคตป้าให้จะเมียนอุปสรรคมวยจำนวนแต่ตัวไปจะยังคำเกิดปีเวียหรือเรื่องราวมวยจำนวนได้บานการล้างการพิชนำเตอร์ហើយយើងខំកឹកពីវាយ៉ាងម៉េចក៏ដោយក៏យើងអត់អាចដោះស្រាយបញ្ហានឹងបានដែរពីព្រោះវាកើតឡើងទៅហើយមានរឿងរ៉ាវមួយចំនួនក្នុងព្រះគម្ពីរបាននិយាយថាចេះក្នុងសុភមត្ថាយចំពុកទី6ខទី27ក្នុងចំណោមអ្នករាល់គ្នាទោះបីជាខំខ្វល់ខ្វាយយ៉ាងណាក៏ដោយក៏គ្មាននរណាម្នាក់អាចបង្កើនអាយុខ្លួនឲ្យវែងដែរសូម្បីតែមកបន្តិចក៏មិនបានដែរការបកប្រែខ្លះនិយាយថាទោះបីយើងខំទុកព្រួយយ៉ាងណាក៏ដោយយើងខ្វល់ខ្វាយយើងពិបាកចិត្តយ៉ាងណាក៏ដោយក៏មិនជួយឲ្យយើងលូតកម្ពស់បានមហិតដែរតែមិនតិចក៏អត់បានដែរមានរឿងរ៉ាវមួយចំនួនវាកើតឡើងរួចទៅហើយមានឧបសគ្គមួយចំនួនឬក៏ទម្លាប់អាក្រក់មួយចំនួនវាបានកើតឡើងនៅក្នុងជីវិតរបស់យើងរួចស្រេចទៅហើយប្រហែលជាទម្លាប់អាក្រក់មួយចំនួននោះមិនមែនជាទម្លាប់នៃការប្រព្រឹត្តអំពើបាបទេប៉ុន្តែទម្លាប់អាក្រក់មួយចំនួនអាចទាញយើងឲ្យចេញផុតពីគោលដៅឆ្នាំ2021បានពីព្រោះទម្លាប់អាក្រក់ទាំងអស់នោះហើយដែលបានទាញយើងឲ្យចេញផុតពីគោលដៅឆ្នាំ2020យើងថាទោះបីយើងបំភ្លេចអ្វីដែលយើងរត់ហួសមកហើយអ្វីដែលកើតឡើងពីអតីតកាលកាលពីឆ្នាំទៅយើងថានោះគឺជាកំហុសប៉ុន្តែលោកពូគាត់និយាយថាចេះខ្ញុំបំភ្លេចអ្វីទាំងអស់ដែលខ្ញុំរត់ពោះពាក្យថាបំភ្លេចមានន័យថាខ្ញុំឈប់គិតពីវាទៀតខ្ញុំឈប់នឹកនាពីវាទៀតខ្ញុំទទួលស្គាល់ថាខ្ញុំអត់បានទៅដល់គោលដៅខ្ញុំទទួលស្គាល់ថាខ្ញុំបានធ្វើកិច្ចការមួយចំនួនអត់បានល្អគ្រប់គ្រាន់ខ្ញុំទទួលស្គាល់ថាឆ្នាំមុនខ្ញុំធ្លោយមានកំហុសមួយចំនួនកាលពីឆ្នាំមុនខ្ញុំទទួលស្គាល់ថាខ្ញុំសម្រេចគោលដៅខ្លះប៉ុន្តែអត់បានទាំងស្រុងដោយសារមានអតិយាប័តដែលមិនល្អបែបនេះនៅក្នុងជីវិតរបស់ខ្ញុំមានទម្លាប់ដ៏អាក្រក់មួយចំនួនដែលបានចូលមកក្នុងជីវិតរបស់ខ្ញុំដែលខ្ញុំធ្លោយបានប្រព្រឹត្តលោកពូនិយាយថាសម្រាប់ខ្ញុំរត់ហួសពីអ្វីដែលខ្ញុំចាត់ទុកថាអតីតកាលកន្លងផុតទៅលោកអ្នកបងប្អូនទាំងអស់គ្នាខ្ញុំសូមជម្រាបថាប្រសិនបើយើងអត់ប្រយ័ត្នចំពោះលោកពូគាត់ប្រយ័ត្នគាត់ថាខ្ញុំជាយើងបំភ្លេចវាចោលមានកិច្ចការមួយចំនួនឬក៏មានទម្លាប់មួយចំនួនដែលយើងធ្លាប់បានធ្វើកាលពីឆ្នាំ2020ទម្លាប់នោះអាចនឹងព្យាយាមចូលមកក្នុងជីវិតលោកអ្នកបងប្អូននៅក្នុងឆ្នាំ2021នៅពេលយើងនិយាយថាបំភ្លេចមិនមែនន័យថាយើងអត់ខ្វល់ពីវាទៀតទេនៅពេលដែលយើងនិយាយថាបំភ្លេចមិនមែនមានន័យថាអូចឹងកំហុសទាំងឡាយដែលយើងបានប្រព្រឹត្តយើងអត់រៀនសូត្រពីវាអត់ទេយើងអាចរៀនសូត្រពីរាល់គ្រប់ទាំងកំហុសបានកំហុសនេះមួយនេះមួយអាចក្លាយទៅជាមេរៀនដ៏មានតម្លៃមកកាន់ជីវិតរបស់យើងគ្មាននរណាម្នាក់អត់ដែលចេះខុសទេកំហុសទាំងអស់នោះអាចក្លាយជាមេរៀនចូលមកកាន់ជីវិតរបស់យើងប៉ុន្តែកំហុសមួយដ៏ធំជាងគេបំផុតសម្រាប់មនុស្សជាតិនៅក្នុងប្រវត្តិសាស្ត្រនៃពិភពលោកទាំងមូលកំហុសដ៏ធំជាងគេបំផុតគឺជាកំហុសដែលយើងមិនដែលរៀនកំហុសដែលយើងបានបង្កើតកំហុសដែលធំជាងគេបំផុតនៅក្នុងពិភពលោកគឺនៅពេលដែលពិភពលោកអត់បានរៀនពីកំហុសកដែលពិភពលោកបានប្រព្រឹត្តនីប្រវត្តិសាស្ត្រនីសម័យមុននេះគឺជាកំហុសដែលធំជាងគេបំផុតដូច្នេះនៅពេលដែលយើងបំភ្លេចកំហុសទាំងនោះមិនមែនមានន័យថាយើងអត់រៀនសូត្រពីវាទេប៉ុន្តែការដែលយើងបំភ្លេចកំហុសទាំងអស់នោះគឺមានន័យថាយើងមិនអនុញ្ញាតឲ្យទម្លាប់នៃកំហុសទាំងអស់នោះនៃការធ្លាត់ធ្លោយទាំងអស់នោះដែលយើងធ្លាប់បានធ្វើខុសដែលយើងបានធ្លាប់ធ្លាត់ធ្លោយពីមុនមក
ឲ្យវាតោងទៀមយើងចូលមកក្នុងឆ្នាំ2020យើងនិយាយថានេះគឺជាកិច្ចការចាស់ឯឆ្នាំ2020ខ្ញុំចង់បដិញ្ញាចិត្តថ្មីដើម្បីសម្លឹងមើលទៅកាន់គោលដៅដែលព្រះបានដាក់ឲ្យខ្ញុំដូច្នេះយើងម្នាក់អាចទទួលស្គាល់ថាឆ្នាំ2020យើងអាចទៅដល់គោលអ្នកខ្លះអាចនិយាយថាខ្ញុំទៅដល់គោលដៅដែរតែអត់ដល់ទៅដល់គោលដៅទាំងស្រុងខ្ញុំចង់បានលក្ខណៈបែបនេះឲ្យគ្រប់លក្ខបែបចេះប៉ុន្តែអត់បានដល់គ្រប់លក្ខណៈអញ្ចឹងទាំងស្រុងប៉ុន្តែខ្ញុំក៏ទទួលស្គាល់ថាខ្ញុំមានកំហុសមួយចំនួនហើយខ្ញុំចាប់ពីថ្ងៃនេះតទៅចាប់ពីថ្ងៃទី3ខែមករាឆ្នាំ2021នេះតទៅខ្ញុំសម្រេចចិត្តថាខ្ញុំមិនអនុញ្ញាតឲ្យកំហុសទាំងអស់នោះខ្ញុំនឹងបំភ្លេចកិច្ចការទាំងអស់នោះចោលដើម្បីកុំឲ្យវាតោងទាមខ្ញុំចូលក្នុងឆ្នាំនេះទៀតអេមែន